បាទប្រិយមិត្តទាំងអស់គ្នាមានឆ្ងល់ទេថាកន្លែងវិញមួយនេះហេតុអីបានជាមានមនុស្សច្រើនបាទមនុស្សច្រើនបាទវិញនេះគឺហាងវិញវេលុយនិងបដូប្រាក់មនីសុមនៈបាទដែលមានទីតាំងនៅខាងក្រោយសកលវិទ្យាល័យវាប្រៃប្រហែលជា30ម៉ែត្របាទហើយបងប្អូនឆ្ងល់ថាហេតុអីបានកន្លែងវិញហ្នឹងគាត់មានភ្ញៀវច្រើនបាទហើយមកចង្អៀតរាល់ថ្ងៃបាទនៅកន្លែងហ្នឹងពេលដែលគាត់បើកទ្វារវេលុយបើនិយាយចំទៅភ្នាក់ងារវិញនៅកន្លែងហ្នឹងគាត់យកចិត្តទុកដាក់នៅក្នុងការបាទឆ្លើយតបជាមួយនៅអតិថិជនជាពិសេសគឺសេវាកម្មនិងទំនុកចិត្តបងប្អូនប្រិយមិត្តបាទព្រោះតាមអេឌីនតាមដានមើលគឺថាគាត់មានទំនុកចិត្តខ្លាំងឧទាហរណ៍ថាគាត់ដកលុយអីចឹងទៅគឺថានៅកន្លែងភ្នាក់ងារវិញហាងវិញបដូរប្រាក់មនីសុម្នាក់ហ្នឹងបាទបាទកន្លែងវេលុយហ្នឹងគឺអត់មានដាក់លុយដាច់លុយប្រឡាក់លុយលហែកអីទេបាទអត់បន្លំទេបាទគឺលុយគាត់ត្រង់ក្បាលត្រង់ក៏ទុយឲ្យទុកចិត្តគ្នាបានមកបាទហើយមិនចាំបាច់ពិបាករាប់ទេបាទបងប្អូនណាចង់រាប់ក៏រាប់ទៅបាទហើយនៅតែមានអតិថិជនមកចូលហោហាយអញ្ចឹងបាទមិនថាភ្លៀងថារលឹមបើទោះបីថាយប់បន្តិចក៏ដោយបាទក៏នៅតែគាត់មកអញ្ចឹងអតិថិជនបាទតស៊ូមែនទែនបាទជាមួយនឹងបាទហាងវិញវេលុយមួយហ្នឹងបាទហើយឃើញថាអតិថិជនហ្នឹងគឺគាត់មកច្រើនមែនទែនហើយនៅក្បែរសកលវិទ្យាល័យវាប្រៃហ្នឹងតែម្ដងទីតាំងសំណុករកឯងបងប្អូនបាទនឹងហ្នឹងហើយសេវាកម្មគឺថាឆ្លើយតបមកល្អមែនទែនបាទតកតងជាមួយនឹងដំណើរការនៃការប្រតិបត្តិការយើងឃើញថាមានការធ្វើដំណើរចូលមកទោះបីវាមានភ្លៀងរលឹមតិចតួចក៏ដោយក៏នៅតែមកដែរហើយអ្នកខ្លះទៀតគាត់ហៅកន្លែងម្ចាស់ភ្នាក់ងារវិញនៅកន្លែងហ្នឹងអ្នកវេលុយហ្នឹងគាត់ហៅថាទៅវេលុយកន្លែងស្រីសបាទបងស្រីសគាត់ពលអ្នកភ្នាក់ងារនៅកន្លែងហ្នឹងគាត់សមែនបាទគាត់សមែនហើយគាត់ទទួលសេវាកម្មបងប្អូនហ្នឹងគឺបានល្អមែនទែនបាទនេះភ្នាក់ងារបាទយើងមើលទៅសាមញ្ញសាមញ្ញទេបាទគាត់បាទតាមអេដមីនមើលទៅគាត់សាមញ្ញសាមញ្ញប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសេវាកម្មរបស់គាត់គឺថាធ្វើឲ្យអតិថិជនអាចទុកចិត្តបានបាទមិនថាពេលណាថ្មណាទេគាត់ឆ្លើយតបនឹងសេវាកម្មហ្នឹងបានយ៉ាងល្អហើយអាចមានទំនុកចិត្តខ្ពស់បាទសំបីតមួយដែលគាត់ដែលមិនបានមកដកលុយពីមួយថ្ងៃម្សិលហ្នឹងបើថ្ងៃនេះដល់មកមកជួបគាត់ត្រូវតែគាត់នៅចាំមកដកកន្លែងហ្នឹងដែរហើយបដូរប្រាក់ទៀតបើយើងនិយាយពីសេវារបស់គាត់បដូរប្រាក់វិញបាទបើតើតូនមួយហាងឆេងវិញបាទអូខេតែម្ដងគឺហាងឆេងល្អមែនទែននេះមុខគាត់ដែរបាទមុខភ្នាក់ងារវិញដែលយើងហៅថាស្រីសហ្នឹងឬក៏ហាងវិញនឹងបដូរប្រាក់មនីសុម្នាក់ហ្នឹងបាទនៅខាងក្រៅស្គាល់ជាឡៃហ្នឹងបាទហ្នឹងមកគាត់ឲ្យបងប្អូនប្រិយមិត្តបាទគាត់កំពុងតែធ្វើប្រតិបត្តិការឲ្យអតិថិជនរបស់គាត់មកតាមដឹងនៅក្នុងភ្នាក់ងារវិញមួយនេះអតិថិជនពីមួយថ្ងៃវាមាន150ប្រតិបត្តិការទៅ200ជាងបាទជាធម្មតាហើយអតិថិជនដែលបានមកមិនថាប្រុសមិនថាស្រីបាទគាត់ញញឹមពេញចិត្តហើយសប្បាយរីករាយជាមួយនឹងការទទួលយកនូវសេវាកម្មតែជាពិសេសគឺអតិថិជនដែលមានបញ្ហាមានដំណោះស្រាយនេះក៏គាត់កំពុងតែធ្វើប្រតិបត្តិការឲ្យអតិថិជនរបស់គាត់ហើយអតិថិជនកំពុងតែឈររងចាំគ្រប់គ្នាបាទឈររងចាំបន្តអញ្ចឹងហើយពេលខ្លះក៏អធិស្ឋានដែរឃើញមានការស្ទះម៉ូតូស្ទះអីបងប្អូនប្រិយមិត្តបាទហើយគាត់បដូរប្រាក់បដូរអីហាងឆេងគាត់ល្អបាទនៅកន្លែងហ្នឹងបាទនេះហាងវិញហ្នឹងបាទយើងមើលទៅមានឈ្មោះថាមនីសុម្នាក់បាទនៅខាងក្រោយសកលវិទ្យាល័យវាលប្រៃហ្នឹងតែម្ដងបាទហើយបើយើងមកពីផ្សារណាត់គឺនៅខាងលិចផ្សារណាត់បាទបាទមកពីលិចមកពីមុខវាលប្រៃមកបាទពីមហោស្រពមកអាហ្នឹងមកពីលិចនៅក្រោយហ្នឹងតិចជាប់ខាងត្បូងផ្លូវក្នុងស្ដាំដៃបាទយើងមកពីទិសខាងលិចនឹងស្ដាំដៃតែមកពីផ្សារណាត់នឹងឆ្វេងដៃនឹងតែម្ដង
បាទអរគុណដែលបានទស្សនានៅព័ត៌មាននិងវីដេអូរបស់អេមីនបាទ